ទស្សនវិជ្ជាទាំង 39 ចំណុចមួយជីវិតនេះត្រូវតែរៀនឲ្យចេះចាំឲ្យស្ទាត់មួយភាពក្លាហានសមត្ថភាពក្នុងការប្រឈមមុខជាមួយនឹងការភ័យខ្លាចព្រោះថ្នាក់ការលំបាកនិងភាពមិនប្រាកដប្រជា 2 ការគ្រប់គ្រងខ្លួនឯងសមត្ថភាពក្នុងការទប់អារម្មណ៍អាកប្បកិរិយានិងកម្លាំងរុញច្រានក្នុងកលៈទេសៈផ្សេងផ្សេង 3 ការអត់ធ្មត់សមត្ថភាពក្នុងការអត់ធ្មត់ការពន្យាពេលភាពមិនអនុគ្រោះឬការខកចិត្តដោយស្ងៀមស្ងាត់ 4 ការដឹងគុណអារម្មណ៍នៃការដឹងគុណឬភាពកតញ្ញូចំពោះអ្វីមួយឬនរណាម្នាក់ 5 ភាពធន់សមត្ថភាពក្នុងការងើបឡើងវិញយ៉ាងឆាប់រហ័សពីការលំបាកភាពបរាជ័យនិងការបាត់បង់ 6 ការយល់ចិត្តសមត្ថភាពក្នុងការយល់និងចែករំលែកអារម្មណ៍របស់អ្នកដទៃ 7 កំប្លែងសមត្ថភាពក្នុងការមើលឃើញផ្នែកដែលគួរឲ្យអស់សំណើចនៃស្ថានភាពហើយប្រើវាដើម្បីធ្វើឲ្យអ្នកដទៃសើចនិងមានភាពសប្បាយរីករាយ 8 ភាពត្រឹមត្រូវគុណភាពនៃភាពស្មោះត្រង់និងតម្លាភាព 9 ភាពស្ងប់ស្ងាត់សមត្ថភាពក្នុងការរក្សាភាពស្ងប់ស្ងាត់សមគមនិងសន្តិភាពក្នុងស្ថានភាពលំបាកនិងតានតឹង 10 ទស្សនៈវិស័យសមត្ថភាពក្នុងការពិចារណាទស្សនៈផ្សេងគ្នានិងយល់ពីបរិបទនៃស្ថានភាពមួយ 11 ចំណេះដឹងខ្លួនឯងការយល់ដឹងអំពីចរិតលក្ខណៈតម្លៃនិងចំណុចខ្សោយ 12 លទ្ធិនិយមការប្រើប្រាស់ផុសតាងនិងការសង្កេតអារម្មណ៍ជាមូលដ្ឋាននៃចំណេះដឹង 13 អច្ឆរិយៈអារម្មណ៍នៃភាពភ្ញាក់ផ្អើលការចង់ដឹងចង់ឃើញនិងការស្ងប់ស្ងែងចំពោះអ្វីដែលហួសពីការយល់ដឹង 14 ស្នេហាអារម្មណ៍ខ្លាំងនៃក្តីស្រឡាញ់ការចងភ្ជាប់និងការទំនាក់ទំនងជាមួយនរណាម្នាក់ឬអ្វីមួយ 15 ការច្នៃប្រឌិតសមត្ថភាពក្នុងការបង្កើតការយល់ដឹងគំនិតនិងសមត្ថភាពដ៏មានតម្លៃ 16 សតិសัพท์បញ្ញាសភាពនៃការដឹងខ្លួននិងផ្ដោតលើបច្ចុប្បន្នកាលដោយមិនមានការវិនិច្ឆ័យឬរំខាន 17ភាពរៀបសារគុណភាពនៃភាពស្លូតបូតការគោរពនិងដឹងពីដែនកំណត់របស់មនុស្ស 18ការប្រាស្រ័យទាក់ទងគ្នាសមត្ថភាពក្នុងការបញ្ចេញគំនិតអារម្មណ៍និងគំនិតប្រកបដោយប្រសិទ្ធភាពនិងគុណភាព 19មហិច្ឆតាការជំរុញការបដិញ្ញាចិត្តនិងការលើកទឹកចិត្តឆ្ពោះទៅរកការសម្រេចបាននូវគោលដៅនិងសេចក្តីប្រាថ្នា 20ទំនួលខុសត្រូវការតបកិច្ចក្នុងការធ្វើសកម្មភាពប្រកបដោយការទទួលខុសត្រូវចំពោះទង្វើសកម្មភាពពាក្យសម្ដីនិងការសម្រេចចិត្តរបស់បុគ្គល 21ការចងចាំសមត្ថភាពក្នុងការរក្សាទុកនិងរំលឹកឡើងវិញនូវព័ត៌មានបទពិសោធន៍និងចំណេះដឹង 22សេចក្តីសប្បុរសគុណភាពនៃភាពរួសរាយរាក់ទាក់មេត្តាករុណានិងការគិតគូរចំពោះអ្នកដទៃ 23សោភ័ណភាពគុណភាពនៃសោភ័ណភាពនឹងធ្វើឲ្យអារម្មណ៍កាន់តែមានភាពវិជ្ជមាន 24ប្រាជ្ញាការរួមបញ្ចូលគ្នានៃចំណេះដឹងបទពិសោធន៍និងការវិនិច្ឆ័យឆ្ពោះទៅរកការសម្រេចចិត្តត្រឹមត្រូវ 25ការលេងសើចមានឆន្ទៈក្នុងការចូលរួមក្នុងភាពទន់ភ្លន់ភាពសប្បាយរីករាយនិងកំប្លែង 26មិត្តភាពចំណងនៃការជឿទុកចិត្តការគាំទ្រគ្នាទៅវិញទៅមកនិងការស្រឡាញ់គ្នារវាងបុគ្គលម្នាក់ម្នាក់ 27សម្ពាធអារម្មណ៍នៃទុកព្រួយសោកសៅនិងទុកកង្វល់ដែលពេលខ្លះត្រូវបានអមដោយអារម្មណ៍នៃភាពស្រស់ស្អាតឬការនឹករលឹក 28គុណធម៌ឧត្តមគតិសេចក្តីសុចរិតដែលបង្ហាញក្នុងគំនិតពាក្យសម្ដីនិងសកម្មភាព 29ភាពរីករាយអារម្មណ៍វិជ្ជមាននៃការរីករាយការពេញចិត្តនិងការទទួលយក 30អំពើអាក្រក់គុណធម៌នៃអំពើទុច្ចរិតនិងអំពើសីលធម៌ដែលនាំឲ្យការទុក 31ព្រហ្មញ្ញសាសនាវិធីសាស្ត្រជាក់ស្ដែងក្នុងការដោះស្រាយបញ្ហាដែលផ្ដល់អតិភាពដល់លទ្ធផលនិងអត្ថប្រយោជន៍ 32គួរចិត្តការប្រើប្រាស់ភាសាដែលបង្ហាញពីអត្ថន័យផ្ទុយទៅនឹងសារឬអាកប្បកិរិយារបស់វា 33ភាពរីករាយចំណងចំណូលចិត្តឬភាពរំភើបខ្លាំងនិងរំភើបចំពោះសកម្មភាពបុព្វហេតុឬចំណាប់អារម្មណ៍ជាក់លាក់ណាមួយ 34ការយកចិត្តទុកដាក់ការផ្ដោតអារម្មណ៍និងការយល់ដឹងអំពីកិច្ចការឬវត្ថុ 35ការអភ័យទោសឆន្ទៈក្នុងការអត់ឱននិងបោះបង់ការអាក់អន់ចិត្តជូរចត់និងកំហឹងចំពោះនរណាម្នាក់ដែលបានធ្វើបាបយើង 36សេរីភាពសិទ្ធិនិងសមត្ថភាពក្នុងការធ្វើសកម្មភាពគិតនិងនិយាយដោយមិនមានការបង្ខំការគៀបសង្កត់ឬការរឹតត្បិត 37ភាពចម្រុះគុណភាពនៃការអប់រំសោបនិងឲ្យតម្លៃលើភាពខុសគ្នានៃពូជសាសន៍ជាតិសាសន៍វប្បធម៌សាសនានិង gender 38មេត្តាសេចក្តីអាណិតអាសូរនិងការប្រព្រឹត្តចំពោះសេចក្តីទុក្ខនិងអកុសលរបស់អ្នកដទៃ 39វប្បធម៌ជំនឿជារួមចំណេះដឹងគុណតម្លៃអាកប្បកិរិយានិងការអនុវត្តរបស់ក្រុមឬសង្គម